គណៈកម្មការចាអូឡាំពិកកម្ពុជា NOCC បានរំពឹងមានអ្នករតនគិរីចាចូលបម្រើការងារស្ម័គ្រចិត្តនៅព្រឹត្តិការណ៍ SEA Games ចាក្រោយពីបញ្ចប់នៅវគ្គរដ្ឋបាលកីឡាក្នុងនោះដែរអាយដាមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជា NOCC បានបង្ហាញក្តីរំពឹងថានឹងមានសិក្ខាកាមអ្នកខេត្តរតនគិរីចូលរួមបម្រើការងារជាអ្នកស្ម័គ្រចិត្តនៅក្នុងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៅកម្ពុជានៃការប្រកួតកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមនាឆ្នាំ2023ការលើកឡើងនេះដែរបន្ទាប់ពី NOCC បានរៀបចំនៅវគ្គសាមគ្គីអូឡាំពិកស្ដីពីរដ្ឋបាលកីឡារយៈពេល4ថ្ងៃតាមប្រព័ន្ធអនឡាញចាប់ពីថ្ងៃទី8ដល់ថ្ងៃទី11ខែវិច្ឆិកាកន្លងទៅអាយដាមថានេះក៏ជាវគ្គចុងក្រោយសម្រាប់ឆ្នាំ2021ហើយក៏ជាលើកទី2ដែល NOCC បានសហការជាមួយនឹងក្រសួងអប់រំយុវជននិងកីឡារៀបចំនៅវគ្គដ៏មានសារៈសំខាន់នេះនៅខេត្តរតនគិរីផងដែរបន្ទាប់ពីធ្លាប់រៀបចំម្ដងកាលពីប្រមាណ10ឆ្នាំមុនអគ្គលេខាធិការគណៈកម្មាធិការជាតិខេមសក់ដដាបន្តថាបើទោះបីជាក្នុងដំណាក់កាលវិបត្តិ COVID តែមិនមែនជាឧបសគ្គនៅក្នុងការចែករំលែកចំណេះដឹងនិងបច្ចេកទេសទៅដល់មន្ត្រីក៏ដូចជាគ្រូអប់រំកាយនិងកីឡាតាមបណ្ដាខេត្តនោះទេជាក់ស្ដែង NOCC បានរៀបចំ4លើករួចមកហើយនៅក្នុងឆ្នាំ2021នេះហើយលោកសង្ឃឹមថាវគ្គនេះរួមចំណែកដ៏សំខាន់ដើម្បីកសាងសមត្ថភាពនិងបច្ចេកទេសមន្ត្រីក៏ដូចជាគ្រូកីឡាដើម្បីចូលរួមយុទ្ធនាការឆ្ពោះទៅ SEA Games 2023អាយដាមវត្តចម្រើនបន្ថែមថាការរៀបចំវគ្គនេះគឺដើម្បីបន្ថែមនៅគុណតម្លៃនិងចំណេះដឹងកីឡាទៅដល់មន្ត្រីនិងគ្រូកីឡានៅតាមបណ្ដាខេត្តហើយអាយដាមសង្ឃឹមថាអ្នកដែលបានបញ្ចប់នៅវគ្គសិក្សានេះនឹងក្លាយទៅជាអ្នកដែលមានចំណេះដឹងបន្ថែមទៀតទៅលើផ្នែកវគ្គរដ្ឋបាលកីឡាទ្រឹស្ដីកីឡានិងបច្ចេកទេសកីឡាហើយអាចជួយទៅដល់ SEA Games នៅកម្ពុជាពិសេសអាយដាមរំពឹងថាអ្នកចូលរួមវគ្គរដ្ឋបាលកីឡានៅរតនគិរីនេះនឹងមានអ្នកស្ម័គ្រចិត្តចូលរួមបម្រើការងារនៅក្នុងព្រឹត្តិការណ៍ SEA Games និង ASEAN Para Games ឆ្នាំ2023នៅកម្ពុជាគូបញ្ជាក់ដែរថាសម្រាប់ឆ្នាំ2021នេះដែរក្រោមការឧបត្ថម្ភគ្រប់គ្រងរបស់អង្គការសាមគ្គីអូឡាំពិក NOCC បានរៀបចំនៅវគ្គរដ្ឋបាលកីឡាចំនួន4លើកនៅរាជធានីភ្នំពេញខេត្តតាកែវខេត្តកែបនិងខេត្តរតនគិរីកាលពីពេលថ្មីថ្មីក្រោមការធ្វើបទបង្ហាញរបស់គ្រូឧទ្ទេស3រូបគឺមានអាយដាមវត្តចម្រើនលោកប្រិទ្ធបរោះវិជ្ជបណ្ឌិតសុកសារឿនប្រធានគណៈកម្មការវិជ្ជសាស្ត្រកីឡាអមគណៈកម្មការជាតិអូឡាំពិកកម្ពុជានិងលោកបឹងកំតោប្រធាននាយកដ្ឋានអប់រំកាយនិងកីឡាសិស្សនិស្សិតនៃក្រសួងអប់រំយុវជននិងកីឡា